ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំធ្វើជាវីដេអូមួយបង្ហាញនៅរថយន្តមួយគ្រឿងបាទដែលទើបនឹងកាត់បានថ្មីថ្មីបាទក្តៅក្តៅគឺ Lexus GS បាទ06ដែលទើបនឹងកាត់បានថ្មីថ្មីបាទមិនទាន់រៀបចំអីទេពុកម៉ែបងប្អូនសំបីតែលាងសម្អាតប៉ូលាបាទសេរីស្រង់នេះក៏អត់ទាន់ដែរពុកម៉ែបងប្អូនបាទគឺមកដល់ភ្លាមធ្វើជាវីដេអូជូនពុកម៉ែបងប្អូនទស្សនាភ្លាមបាទគឺចង់បង្ហាញពីភិនភាគជាក់ស្ដែងបន្ទាប់ពីកាត់មកពីម្ចាស់ភ្លាមតើឡានសភាពយ៉ាងម៉េចដែរពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានឡានថ្មីឡានស្អាតឡានមានការធានាត្រឹមត្រូវជាពិសេសតម្លៃបាទពុកម៉ែបងប្អូនអាចទំនាក់ទំនងជាមួយខ្ញុំបាទផ្ទាល់បានជាមួយលេខទូរស័ព្ទនៅខាងក្នុងវីដេអូបាទ Lexus GS មួយគ្រឿងគឺថ្មីខ្លាំងមែនតើពុកម៉ែបងប្អូនសម្រាប់ទឹកថ្នាំលើសាច់ដែកវិញគឺស៊ីន80%ហើយបាទជាប្រភេទឡានថ្មីខ្លាំងហើយការប្រើប្រាស់របស់ម្ចាស់មុនគឺថែខ្លាំងមែនតើពុកម៉ែបងប្អូនបាទក្លុកកលៀតផ្នែកខាងក្នុងខ្ចៅខ្យងគឺថ្មីដាច់តែម្ដងបងប្អូនសម្រាប់ Lexus GS មួយគ្រឿងនេះបាទម្ចាស់មុនគឺស្រឡាញ់ឡានខ្លាំងហើយការតុបតែងរបស់គាត់វិញគឺអេមែនតើពុកម៉ែបងប្អូនបាទទាំងយ៉ាន់ទាំងសម្បកបាទជាពិសេសផ្នែកខាងក្នុងបានបំពាក់ជាមួយនឹងកាមេរ៉ា VIP មួយឈុតរួចជាស្រេចតែម្ដងហើយក៏បានបំពាក់ជាមួយបាទឈុតកាមេរ៉ា360បាទដូច Land Cruiser ឬក៏570ស៊េរីខ្ពស់ជាងបងប្អូនបាទគឺអេមែនតើបាទកាមេរ៉ាមួយជុំឡានតែម្ដងហើយនិយាយពីថ្មីគឺថ្មីដាច់តែម្ដងសម្រាប់ GS មួយគ្រឿងនេះបាទមកមើលអត់ខុសទេធានាជូនតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍មកលើ Lexus GS 300មួយគ្រឿងនេះបាទអាចទៅអ្នកទំនងមកមើលបានមិនថាពុកម៉ែបងប្អូនចង់ទិញដាច់បងរំលោះឬក៏វ៉ៃដូបាទឥឡូវខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនបាទមកមើលផ្នែកខាងក្នុងនៃរថយន្តបន្តិចសម្រាប់ GS មួយគ្រឿងនេះបាទជាប្រភេទក្នុងលឿងបាទពូកស្បែកស៊ីនបាទគឺថ្មីស្រស់ស្អាតមែនទែនពុកម៉ែបងប្អូនហើយដោយបញ្ជាក់អញ្ចឹងបាទសម្រាប់រថយន្តនេះគឺមិនទាន់បានរៀបចំសម្អាត clean អីទេបាទដូច្នេះមើលទៅរៀងឃើញប្រឡាក់តិចបងប្អូនបាទប៉ុន្តែសម្រាប់ទៅលើពូកវិញគឺជាប្រភេទពូកស្បែកស៊ីនកំណើតពីរោងចក្រតែម្ដងបាទគឺថ្មីខ្លាំងមែនទែនពុកម៉ែបងប្អូនហើយជាពិសេសជាងនេះទៅទៀតពុកម៉ែបងប្អូនបាទដូចបញ្ជាក់អញ្ចឹងបាទឡាននេះគឺបានបំពាក់ជាមួយនឹងកាមេរ៉ា360បាទដំឡើងជាមួយនឹងមញ៉េ Android បាទរួចជាស្រេចតែម្ដងបាទគឺស្រស់ស្អាតមែនទែនហើយបញ្ជាក់ហើយបញ្ជាក់ទៀតបាទជាប្រភេទឡានថ្មីខ្លាំងមកមើលអត់ខុសទេសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍បាទទិញដាច់បរំលោះវ៉ៃដូបាទមកមើលបើកតេស្តសាល់បងបានហើយទៅលើការធានារបស់រថយន្តវិញបាទគឺខាងខ្ញុំធានាជូនពុកម៉ែបងប្អូនមកពេញចិត្តតែម្ដងធានាទៅលើមិនបុកមិនកាត់តមិនស្ងោបដូរពណ៌មិនច្រេះបាទជាពិសេសគឺធានាទៅលើឯកសារនឹងតែម្ដងបាទក្នុងករណីកាត់ឈ្មោះបានឬក៏ឯកសារមិនប្រក្រតីបាទគឺខាងខ្ញុំធានាជូនសងលុយពុកម៉ែបងប្អូនវិញអត់បានមកកាក់ម៉ាស៊ីនទេបាទបន្ទាប់ពីធ្វើការសម្អាត clean រួចរាល់ពុកម៉ែបងប្អូនបាទខ្ញុំនឹងធ្វើជាវីដេអូម្ដងទៀតបាទបង្ហាញជូនពុកម៉ែបងប្អូនទស្សនាម្ដងទៀតទៅលើ Lexus GS មួយគ្រឿងនេះបាទធានាជូនថារៀបចំឲ្យគឺមកមើលពេញចិត្តស្ដោកតែម្ដងពុកម៉ែបងប្អូនបាទអត់មានកន្លែងចន្លោះប្រហោងទេបាទ clean ទាំងទឹកថ្នាំ clean ទាំងគ្រឿងក្នុងបាទប្លុកម៉ាស៊ីនជើងក្រោមគឺថ្មីឲ្យពុកម៉ែបងប្អូនតែម្ដងហើយក៏សូមអរគុណបងប្អូនបាទសម្រាប់ការទស្សនាវីដេអូកុំភ្លេចជួយ like ជួយ share បាទវីដេអូខ្ញុំដល់ពុកម៉ែបងប្អូនយើងដែលកំពុងស្វែងរករថយន្តបាទដែលមានការធានានិងជាពិសេសតម្លៃតែម្ដងបាទអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូ។